អត់ស្ដាយលុយសោះខ្ញុំចូលមកញ៉ាំប៊ឺហ្វេតនេះរបស់របស់សបោបែបឆ្ងាញ់ខ្ញុំស្គាល់ហាងនេះតាមប្អូនខ្ញុំទេវាថាមកថតអណ្ដឹងមកដឹងតែផ្ទុះវីដេអូហើយហាងស្អាតម្ហូបឆ្ងាញ់សេវាកម្មល្អយល់ទៅគុណភាពហ្មងសាច់គេបិទសស្លឹកមាសពេលដែលញ៉ាំហើយមានអារម្មណ៍ថា I'm rich ងាយណាញ៉ាំបានសាច់បិទស្លឹកមាស free តាំងពី hot pot ស៊ុបចិនទៀតមកលៀន80មុខម្ហូបគេគ្រប់បែបយ៉ាងតម្លៃគេ include ក្នុងហ្នឹងឯងយកឈុត 12.99 គេមានឈុត 9.99 ដែរហាងគេឈ្មោះ Moo Inn ទូកោកយ៉ាងតែហាងគេនឹងជិះហួស ACE ទូកោកមកផលិតលេខ600ហាងគេស្អាតបរិយាកាសគេក៏ល្អយីទៅខ្ញុំធ្វើវីដេអូនេះសប្បាយចិត្តខ្លាំងហ្មងបើសិនជាដាក់ផ្លាកបានខ្ញុំដាក់ផ្លាកថា Must Try Buffet គួរតែចូលញ៉ាំឲ្យអត់ស្ដាយលុយទេគេតុបតែងហាងគេលក្ខណៈ Astronaut យីទៅជីតហួស ACE ទូកោកមកផលិតលេខ600ហ្នឹងឃើញហាងគេឲ្យបុគ្គលិកគេក៏សេវាកម្មល្អរស់រាយរាក់ទាក់ខ្ញុំគ្មានអី complaint ហ្មងសម្រាប់ហាងហ្នឹងឈឺទេណាបុគ្គលិកគេស្លៀកពាក់មកដូច Cowboy អញ្ចឹង Grooming គេស្អាតយីទៅសេវាកម្មគេល្អទេបបញ្ញាំអស្ដាយលុយទេយកលុយខ្ញុំ 12.99 ហ្នឹងគេផ្ដល់មកឲ្យយើងវិញវិញលឹះលុបហើយសាច់អាំងលក្ខណៈសាច់អាំងកូរ៉េចឹងរសជាតិចេញមកឆ្ងាញ់ព្រីមៀមគុណភាពអស្ចារ្យខ្លាំងត្រង់អីមាន hot pot hot pot ស៊ុបចិនណាថែមពីរសជាតិឲ្យទៀតមានទឹកស៊ុបធម្មតានិងទឹកស៊ុបស៊ីឈွန်ធ្វើមកមកឆ្ងាញ់និយាយទៅសប្បាយចិត្តក្នុងការញ៉ាំទៅញ៉ាំអត់ស្ដាយលុយអត់ខកចិត្តហ្មងកន្លែងគេហ្នឹងខ្ញុំឆ្ងាញ់ត្រង់ថាសាច់សបិតស្លឹកមាសយេអីក៏សាហាវម្ល៉េះហូហេតយីតើអមរិចមកអភិជនមកទៅញ៉ាំអីនៅហ្នឹងហៅបានតាមចិត្តហៅបានមកឆ្លាញ់ឲ្យតែយើងញ៉ាំអស់សាច់ហ្នឹងគេស្លាយយើង fresh fresh គេអត់ដាក់ម្ហូបឲ្យយើងដើរចាប់ទេយើងចង់ញ៉ាំអីគេមានម៉ឺនុយម្ហូបគេមើលណានៅលើសភៅអញ្ចឹងយើងកំងគាត់មកគេធ្វើឲ្យយើងថ្មីថ្មី fresh fresh មកញ៉ាំអត់ដែនកំណត់ញ៉ាំដោយមានក្តីសុខនិយាយទៅខ្ញុំសប្បាយចិត្តពេលបានថតកន្លែងល្អកន្លែងឆ្ងាញ់អញ្ចឹងចាំថាកន្លែងនេះខ្ញុំហ៊ាននិយាយថាណែនាំឲ្យគ្នាយើងទៅញ៉ាំដោយមិនបាច់បារម្ភហ្មងគីមឈីទឹកជ្រលក់អីគេសពមុខបែបយ៉ាងដាក់ឲ្យយើងយីទៅញ៉ាំមានក្តីសុខហ្មងណាអត់ស្ដាយលុយនិយាយហើយនិយាយទៅញ៉ាំប៊ូហ្វេខ្លាចថាអត់មានអីញ៉ាំតែកន្លែងនេះគេផ្ដល់មកឲ្យយើងវិញវាលះលុបនឹងលុយដែលយើងចាយ2 3 10រៀលហ្នឹងហើយអត់ស្ដាយលុយទេបើថាយើងមិនចង់ញ៉ាំច្រើនទេយកឲ្យឈុតតូចទៅឬក៏ហៅឡាកាត់ញ៉ាំអីចឹងទៅតែញ៉ាំឈុតប៊ូហ្វេនេះខ្ញុំហៅលីរីកមែនថាបើទៅតាមខ្ញុំហើយញ៉ាំឈុត 12.99 ហ្នឹង the best ហ្មងអត់តែមកគេគឺអត់ oyster oyster នេះគេឲ្យយើងបានតែមួយឈុតទេគេឲ្យយើង unlimited ទេក្រោយពីហ្នឹងហៅបានសេរីព្រោះ oyster នេះឆ្ងាញ់ខ្លាំងណាស់ដាក់អាំងមកជាតិហ្មងនិយាយទៅហៅទៅហៅញ៉ាំមួយសឡាញ់គ្រប់សັບបែបយ៉ាងទាំងសុបចិននេះសុបចិនទឹកសុបពីរសជាតិហ្នឹងហៃគេធ្វើមកឆ្ងាញ់ហ្មងហាងសុបចិនដែលលក់លំលំយកលុយយើងអត់បានរសជាតិប៉ុនក្នុងប៊ូហ្វេដែលគេថែមឲ្យយើងនេះទេពីរសជាតិបើសុបស៊ីឈွန်ច្បាស់រសជាតិស៊ីឈွန်ហ្មងហៃមានគ្រឿងគ្រប់ហ៎តាំងពីពពុះសដែកឈាមទាអីគេអាពោះកោអីមន់ខ្មៅសាច់អីគ្រប់ប្រភេទដាក់បានមកចាប់ហ្មងនិយាយទៅប្រហិតប្រហោងអី2លាន80មុខសាច់ហ្នឹងសាច់គុណភាពសាច់ fresh fresh សាច់គោគេអីថ្មីថ្មីហ្មងនេះមានតាំងពីអាសច្ចកៈរបៀបសាច់អាំងចិនណោះដាក់នៅក្នុងនឹងឲ្យទៀតណានិយាយទៅហត់សុបក៏មានជាតិញ៉ាំសាច់អាំងកូរ៉េមានក្តីសុខក្នុងការចាយលុយចាយលុយត្រូវកន្លែងគឺមានក្តីសុខក្នុងការញ៉ាំហ្មងសាច់អាំងគេគាត់មើលអាសច្ចកៈចកៈនៅសាច់អាំងហ្នឹងថ្លៃណាគេយកមកដាក់ឲ្យក្នុងសុបឲ្យយើងញ៉ាំបានណាអែមណាទឹកជ្រលក់សុបចិនអីក៏គេមានមកចាប់ហ្មងបាទនេះខ្ញុំចិត្តខ្លាំងខ្លាំងហ្មងពងមន់ពងមន់កូរ៉េហ្នឹងទុនល្មើហាក់មានឆ្អាបពងមន់ទេ best ring ក៏ free ដែរអត់មានគិតលុយទេគេឲ្យតែផាសសិនមកតែផាសសិនគេឆុងឆ្ងាញ់របស់គេទៀតរបស់គេឆ្ងាញ់គ្រប់មុខម៉ែណាគេកាត់លុយតែគ្រឿងកំប៉ុងទេបើយើងហៅគ្រឿងកំប៉ុងក្រៅផឹកអាហ្នឹងគេកាត់លុយហើយថ្ងៃត្រង់ឡើងបាទចង់ញ៉ាំប៊ូហ្វេទេព្រោះអីម៉ង10ផឹកហ្នឹងគេបើកហើយទៅញ៉ាំម្ហូបបែបឡាកាត់មួយចានមួយចានណានេះគាត់ធ្វើឲ្យខ្ញុំតេស្តរសជាតិណារបៀបឈីស៊ីបលឈីឡល្មួតហ្មងពីលើហ្នឹងហើយសាច់បាយខាងក្នុងហ្នឹងគេឆាមួយគីមឈីមានសារាយសមុទ្រមានអីម្ហូបគេធ្វើឆ្ងាញ់ឆ្ងាញ់មែនណាបាទនេះខ្ញុំចូលចិត្តសាហាវនេះនៅលើហ្នឹងរបៀបពោតពោតគេធ្វើឈីល្មួតមានណាឈោឈីញ៉ាំជាមួយបាយឆាខាងក្នុងហ្នឹងមានគីមឈីបន្តិចមានសារាយសមុទ្របន្តិចច្របល់ចូលគ្នាមក
ខ្ទិះល្មួតពេញមាត់ឲ្យគេធ្វើឆ្ងាញ់មិនថាប៊ូហ្វេមិនថាអាឡាកាត់ហើយម្ចាស់ហាងគេខ្មែរទេណាប្រុសក្មេងឲ្យខ្ចីល្វក់គាត់ថាគាត់ចិញ្ចឹមម្ហូបកូរ៉េអញ្ចឹងគាត់រៀនធ្វើម្ហូបកូរ៉េថ្មីឲ្យឆ្ងាញ់បើកលក់ម្ហូបកូរ៉េហ្មងបើថាចង់ញ៉ាំម្ហូបកូរ៉េសាច់អាំងកូរ៉េមាន hot pot ទេទៅហាងគាត់ថាអត់ស្ដាយលុយទេជិះទៅតទួលកោកណាផ្លូវលេខ600ហោះ SE ទួលកោកទៅឃើញហាងមូអ៊ីនហ្នឹងហើយបើកចាប់ពីម៉ោង10ព្រឹកដល់ម៉ោង10យប់បាយបាយបាយអត់ស្ដាយលុយសោះខ្ញុំចូលមកញ៉ាំប៊ូហ្វេនេះរបស់របស់សបោបែបឆ្ងាញ់ខ្ញុំស្គាល់ហាងនេះតាមប្អូនខ្ញុំទេវាថាមកថតអីហ្នឹងមកដឹងតែផ្ទុះវីដេអូហើយហាងស្អាតម្ហូបឆ្ងាញ់សេវាកម្មល្អយុទ្ធគុណភាពហ្មងសាច់គេបិទសស្លឹកមាសពេលដែលញ៉ាំហើយមានអារម្មណ៍ថា I'm rich ងាយណាញ៉ាំបានសាច់បិទសស្លឹកមាស free តាំងពី hot pot សុបចិនទៀតមកលៀន80មុខម្ហូបគេគ្រប់បែបយ៉ាងតម្លៃគេ include ក្នុងហ្នឹងឯងយកឈុត 12.99 គេមានឈុត 9.99 ដែរហាងគេឈ្មោះ Mu In តួកោកយ៉ាងទៅហាងគេនឹងជិះហោះ ACE ទូកោកមកផ្លូវលេខ600ហាងគេស្អាតបរិយាកាសគេក៏ល្អយីទៅខ្ញុំធ្វើវីដេអូនេះសប្បាយចិត្តខ្លាំងហ្មងបើសិនជាដាក់ផ្លាកបានខ្ញុំដាក់ផ្លាកថា Must Try Buffet គួរតែចូលញ៉ាំហើយអត់ស្ដាយលុយទេគេតុបតែងហាងគេលក្ខណៈ Astronaut យីទៅជិះតហោះ ACE ទូកោកមកផ្លូវលេខ600នឹងឃើញហាងគេហើយបុគ្គលិកគេក៏សេវាកម្មល្អរស់រាយរាក់ទាក់ខ្ញុំគ្មានអី complaint ហ្មងសម្រាប់ហាងហ្នឹងខ្ជូរទៅណាបុគ្គលិកគេស្លៀកពាក់មកដូច Cowboy ចឹង Grooming គេស្អាតយីទៅសេវាកម្មគេល្អទេបុគ្គលញ៉ាំអត់ស្ដាយលុយទេយកលុយខ្ញុំ 12.99 ហ្នឹងគេផ្ដល់មកឲ្យយើងវិញវិលលប់ហើយសាច់អាំងលក្ខណៈសាច់អាំងកូរ៉េចឹងរសជាតិចេញមកឆ្ងាញ់ព្រីមៀមគុណភាពអស្ចារខ្លាំងត្រង់អីមាន hot pot hot pot ស៊ុបចិនណាថែមពីរសជាតិឲ្យទៀតមានទឹកស៊ុបធម្មតានិងទឹកស៊ុបស៊ីឈွန်ធ្វើមកមកឆ្ងាញ់និយាយទៅសប្បាយចិត្តក្នុងការញ៉ាំទៅញ៉ាំអត់ស្ដាយលុយអត់ខកចិត្តហ្មងកន្លែងគេហ្នឹងខ្ញុំឆ្ងាញ់ត្រង់ថាសាច់សបិតស្លឹកមាសយ៉ាអីក៏សាហាវម្ល៉េះហូហេតនិយាយតែ I'm rich មកអភិជនមកញ៉ាំអីនៅហ្នឹងហៅបានតាមចិត្តហៅបានមកស្រឡាញ់ឲ្យតែយើងញ៉ាំអស់សាច់គេហ្នឹងគេស្លាយយើង fresh fresh គេអត់ដាក់ម្ហូបឲ្យយើងដើរចាប់ទេយើងចង់ញ៉ាំអីគេមានម្នុយម្ហូបគេមើលនៅលើសភៅអញ្ចឹងយើងកំងគាត់មកគេធ្វើឲ្យយើងថ្មីថ្មី fresh fresh មកញ៉ាំអត់ដែនកំណត់ញ៉ាំដោយមានក្តីសុខនិយាយទៅខ្ញុំសប្បាយចិត្តពេលបានថតកន្លែងល្អកន្លែងឆ្ងាញ់អញ្ចឹងចាំថាកន្លែងនេះខ្ញុំហ៊ាននិយាយថាណែនាំឲ្យគ្នាយើងទៅញ៉ាំដោយមិនបាច់បារម្ភហ្មងគីមឈីទឹកជ្រលក់អីគេសពមុខបែបយ៉ាងដាក់ឲ្យយើងយទៅញ៉ាំមានក្តីសុខហ្មងអត់ស្ដាយលុយនិយាយហើយនិយាយទៅញ៉ាំប៊ូហ្វេខ្លាចថាអត់មានអីញ៉ាំតែកន្លែងនេះគេផ្ដល់មកឲ្យយើងវិញវាលឹះលប់នឹងលុយដែលយើងចាយ2 3 10រៀលហ្នឹងហើយអត់ស្ដាយលុយទេបើថាយើងមិនចង់ញ៉ាំច្រើនទេយកឈុតតូចទៅឬក៏ហៅឡាកាត់ញ៉ាំអីចឹងទៅតែញ៉ាំឈុតប៊ូហ្វេនេះខ្ញុំ highly recommend ថាបើទៅតាមខ្ញុំហើយញ៉ាំឈុត 12.99 ហ្នឹង the best ហ្មងអត់តែមួយមុខគេគឺអត់ oyster oyster នេះគេឲ្យយើងបានតែមួយឈុតទេគេឲ្យយើង unlimited ទេក្រោយពីហ្នឹងហៅបានសេរីព្រោះ oyster នេះឆ្ងាញ់ខ្លាំងណាស់ដាក់អាំងមកជាតិហ្មងនិយាយទៅហៅទៅហៅញ៉ាំមកសឡាញ់គ្រប់សັບបែបយ៉ាងទាំងសុបចិននេះសុបចិនទឹកសុបពីររសជាតិហ្នឹងឯងហើយគេធ្វើមកឆ្ងាញ់ហ្មងហាងសុបចិនដែលលក់លំលំយកលុយយើងអត់បានរសជាតិប៉ុនក្នុងប៊ូហ្វេដែលគេថែមកយើងនេះទេពីររសជាតិបើសុបស៊ីឈွန်ច្បាស់រសជាតិស៊ីឈွန်ហ្មងហើយមានគ្រឿងគ្រប់ហ៎តាំងពីពពុះសដែកឈាមទាឯកែអាពោះកោអីមន់ខ្មៅសាច់អីគ្រប់ប្រភេទដាក់បានមកចាប់ហ្មងនិយាយទៅប្រហិតប្រហោងអី2លាន80មុខសាច់ហ្នឹងសាច់គុណភាពសាច់ fresh fresh សាច់គោគេអីថ្មីថ្មីហ្មងនេះមានតាំងពីអាសច្ចកៈរបៀបសាច់អាំងចិនណោះដាក់នៅក្នុងនឹងឲ្យទៀតណានិយាយទៅហត់សុបក៏មានជាតិញ៉ាំសាច់អាំងកូរ៉េមានក្តីសុខក្នុងការចាយលុយចាយលុយត្រូវកន្លែងគឺមានក្តីសុខក្នុងការញ៉ាំហ្មងសាច់អាំងឯងគាត់មើលអាសច្ចកៈចកៈនៅសាច់អាំងហ្នឹងថ្លៃណាគេយកមកដាក់ឲ្យក្នុងសុបឲ្យយើងញ៉ាំបានណាអែមណាទឹកជ្រលក់សុបចិនអីក៏គេមានមកចាប់ហ្មងបាទនេះខ្ញុំចិត្តខ្លាំងខ្លាំងហ្មងពងមន់ពងមន់កូរ៉េហ្នឹងទុនទុនល្មើហាក់មានឆ្អាបពងមន់ទេ best drink ក៏ free ដែរអត់មានគិតលុយទេគេឲ្យតែផាសសិនមកតែផាសសិនហ្នឹងក៏គេឆុងឆ្ងាញ់របស់គេទៀតរបស់គេឆ្ងាញ់គ្រប់មុខម៉ែណាគេ
េកាត់លុយតែគ្រឿងកំប៉ុងទេបើយើងហៅគ្រឿងកំប៉ុងក្រៅផឹកអាហ្នឹងគេកាត់លុយហើយថ្ងៃត្រង់ឡើងបាទចង់ញ៉ាំប៊ូហ្វេទេព្រោះអីម៉ង10ផឹកហ្នឹងគេបើកហីទៅញ៉ាំម្ហូបបែបឡាកាត់មួយចានមួយចានណាអានេះគាត់ធ្វើឲ្យខ្ញុំតេស្តរសជាតិណារបៀបឈីស៊ីបលឈីសល្អល្មួតមកពីលើហ្នឹងហើយសាច់បាយខាងក្នុងហ្នឹងគេឆាមួយគីមឈីមានសារាយសមុទ្រមានអីម្ហូបគេធ្វើឆ្ងាញ់ឆ្ងាញ់មែនណាបាទនេះខ្ញុំចូលចិត្តសាហាវនេះនៅលើហ្នឹងរបៀបពោតពោតគេធ្វើឈីសល្មួតល្មួតមានណាឈោឈីសញ៉ាំជាមួយបាយឆាខាងក្នុងហ្នឹងមានគីមឈីបន្តិចមានសារាយសមុទ្របន្តិចច្បល់ចូលគ្នាមកខ្ទិះល្មួតពេញមាត់គេធ្វើឆ្ងាញ់មិនថាប៊ូហ្វេមិនថាអាឡាកាត់ហើយម្ចាស់ហាងគេនឹងខ្មែរទេណាប្រុសក្មេងឲ្យខ្ចីល្វក់គាត់ថាគាត់ចូលចិត្តម្ហូបកូរ៉េអញ្ចឹងគាត់រៀនធ្វើម្ហូបកូរ៉េធ្វើម៉េចឲ្យឆ្ងាញ់បើកលក់ម្ហូបកូរ៉េហ្មងបើថាចង់ញ៉ាំម្ហូបកូរ៉េសាច់អាំងកូរ៉េមាន hot pot ទេទៅហាងគាត់ថាអត់ស្ដាយលុយទេជិះទៅទទួលកោកណាផ្លូវលេខ600ហោះ SE ទូកោកទៅឃើញហាងមូអ៊ីនហ្នឹងហើយបើកចាប់ពីម៉ោង10ព្រឹកដល់ម៉ោង10យប់បាយបាយ